កាលពីថ្ងៃច័ន្ទទី13ខែកុម្ភៈឆ្នាំ2023សម្តេចបាប Francisco បានទទួលសវនាកាជាមួយអ្នកតំណាងនៃសាកលវិទ្យាល័យ Sulkhan-Saba Orbeliani ក្នុងប្រទេសយ៉កស៊ីខណៈដែលពួកគេប្រពខួបលើកទី20នៃការបង្កើតសាកលវិទ្យាល័យនេះហើយត្រូវមានបន្ទូថាការអប់រំអាចជួយប្រឆាំងនឹងវប្បធម៌នៃការប្រញើកន្តើយក្នុងឱកាសនោះសម្តេចបាបបានថ្លែងអំណរគុណចំពោះតំណាងសាស្ត្រាចារ្យសម្រាប់ដំណើរទស្សនកិច្ចរបស់ពួកគេនៅវ៉ាទីកង់ដោយមានបន្ទូថាពួកគេតំណាងឲ្យសារៈសំខាន់នៃការអប់រំនិងការស្រាវជ្រាវវប្បធម៌សម្តេចបាបមានបន្ទូថាការអប់រំរបស់យុវជនជាការផ្តល់ឱកាសថ្មីដើម្បីរីកចម្រើននិងការរៀនអំពីខ្លួនឯងរបស់ពួកគេសម្តេចបាបមានបន្ទូបញ្ជាក់ថាការអប់រំអាចជួយឲ្យក្មេងជំនាន់ក្រោយរីកចម្រើនស្វែងរកនិងបណ្ដុះឫសផ្លែផ្កាច្រើនបំផុតដើម្បីពួកគេបង្កើតផលដែលសង្គមចង់បានហ្សុកស៊ីជាប្រទេសក្មេងខ្ចីមួយមែនក៏ប៉ុន្តែជាដែនដីមួយដែលមានប្រវត្តិសាស្ត្របុរាណសម្តេចបាបមានបន្ទូថាសកលវិទ្យាល័យរបស់ពួកគេតំណាងឲ្យការសហការដ៏យូរអង្វែងនិងប្រកបដោយផ្លែផ្ការវាងកាតូលិកនិងនិកាយអន្តូដកក្នុងវិស័យវប្បធម៌និងការអប់រំត្រង់បានបន្តថាការអប់រំជាពន្លឺដើម្បីប្រយុទ្ធប្រឆាំងនឹងភាពងងឹតនៃការស្អប់ខ្ពើមនិងការរើសអើងផងដែរ